ខ្ញុំបាទសូមគោរពជំរាបសួរលោកអ្នកជនជាតិនិងលោកប្រសាជនដែលជួយផងបាទខ្ញុំនិយាយពីពាក្យថាពាក្យលីពាក្យលីជាឈ្មោះសំស្ក្រឹតបាលីគឺកម្ពុជាពជាទីនេះមិនមែនសំដៅមកការប្រទេលោកអ្នកគឺថ្វាយប្រគិនអយស្ដាប់បាទសួយសួយនេះគឺការហូតប្រទីដូចជាហូតប្រទីក្របទីភាសានេះគឺហូតពីអាពីក៏ទូចតែក៏គេហូតដែរបាទអរគុណអូនគេលុកលុកលុកប្រពូដូចជាបាទអដែលបានគេថាអាកអាកគឺមិនមែនអាយកទៅអាកទេគឺកំឡោលោហៈជាតិបាទเป็นបងត្រីមានត្រីប្រាស់ស្ករទុកប្រភេទសាច់បាទដែលជាកំណត់គ្រប់ធម្មជាតិបាទពុទ្ធដាពុទ្ធដានេះការបងពួនមានដីស្រែដីចំការតែសម្រាប់ចង់ឲ្យបងបងជុំដឹងទេបាទដែលដីស្រែដីចំការទេបាទតទៅដងវាយដងវាយគឺនិយាយចំពោះតែដងវាយព្រាសដងវាយព្រាសសម្រាប់ពីបុរាណយូរមកហើយសំដែងសំដែងគឺការសែននេះការសែនវាពួកសួងសុំតែក្រែសុខទេវតាឬក៏ពាក្យវិជ្ជាត្រង់គេថាសែនត្រង់ទៅសុខបើសែនត្រង់មិនបានសុខទេបាទនេះនេះបានថាសង្គ្រោះសង្គ្រោះនេះគឺការសង្គ្រោះសម្រាប់ថ្នាក់លើបន្តែថ្នាក់លើសង្គ្រោះមករាជខាងក្រោមឲ្យទៅយ៉ាងណាឲ្យទៅយ៉ាងណាជួយទៅជួយសង្គ្រោះទៅណាបាទពិលី5យ៉ាងបាទពិលី5យ៉ាងនេះគឺ1គេថាញាតពិលីការសង្គ្រោះញាតជួយញាតទេណាបាទ2អតិថិពិលីអតិថិគឺខៀវនៅនេះជំរាបសួរកថងពេលនេះជំទានឬអ្នកលក់ដូររីករាយយមបស្រាយផងបាទអបីទៅពេលកតិលីការធ្វើទានឧទ្ទិសចំណែកបុណ្យចំពោះអ្នកដែលចេះខានប្រកាន់បរលោកហើយមានមេត្តាបិតានិងពុទ្ធបុរសក្នុងសង្សាររបស់នេះឯងបាទនៅបាទ4 រាជពាលីការទទួលភារកិច្ចការរាជការមានបងពន្ធដាសួយអាកជាដើម គេថាទេវតាពិលីការផ្សាយចំណែកបុណ្យចំពោះទេវតាតាមលទ្ធិព្រះពុទ្ធសាសនាឬក៏បូជាវត្ថុពុទ្ធនំចំណីថាពុទ្ធអាហារនេះណាមានផ្លែឈើទឹកផ្លែឈើជាដើមសែនសែនបួងសួងសុំសេចក្តីសុខពីពួកទេវតាតាមលទ្ធិទីទៅក្រៅពីព្រះពុទ្ធសាសនាលោកទៅទៅពិសេសពិសេសមានមានផ្លែឈើទឹកផ្លែឈើអីជាពិសេសគឺតាមការបដោទៅគេចូលឆ្នាំក្តីឬគេគ្រប់គ្រងពីលីក្តីក៏គេតែតែនេះដែរពិសេសសុំសេចក្តីសុខពីពួកទេវតានេះឯងបាទអានេះលទ្ធិទីទៅក្រៅពីពុទ្ធសាសនាណាលោកអ្នកបាទសូមអរគុណចំពោះអ្នកដែលបានតាមមើលខ្សែសម្លេងភាពយន្តរបស់ខ្ញុំបាទជូនពរឲ្យមានប្រាជ្ញាច្រើនច្រើនអរគុណ។